ខោចៅមកណែខោចៅរបស់ជំនាញថ្ងៃនេះមកបានណែបានឡានកំពុងឈ្មោះអត់ដឹងច្បាស់ហ្មងណែណាខាងមកជាមួយអូណែសំណាក់កំពុងឈ្មោះអរគុណឥឡូវសូមយោបល់បាទពីខោច្បាស់ចរិតសូមផ្ដល់យោបល់ជូនសូមជើញ